នៅឯកំពង់ផែស្ងួតបាទនៅរាជធានីភ្នំពេញយើងណាបាទបាទមានកម្មវិធីមួយសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការហើយបាទប្រើប្រាស់ជាផ្លូវការហើយនឹងបើកការដ្ឋានចំពោះបងប្អូនចំពោះក្រុមហ៊ុនចិនបាទនេះក្រុមហ៊ុនចិនសហការជាមួយនឹងកំពង់ផែស្វាយ័តកំពង់ផែស្ងួតយើងណាបាទនៅឯអញ្ចឹងក៏សូមមុននឹងជំរាបបងប្អូនសូមអបអបសាទរដល់បងប្អូននៅឯតំបន់សីកែវនឹងពីកែងក្រាសាំងសុគិមិចគេហៅថាចូលទៅក្នុងมันមានផ្លូវអតិភ្លើងមានផ្លូវអតិភ្លើងมันមានផែស្ងួតនៅនឹងមួយអញ្ចឹងហ៎អញ្ចឹងទំហំដីប្រមាណជាង10ហិកតាត្រូវបានក្រុមហ៊ុនចិនវិនិយោគនឹងក្នុងតម្លៃទឹកប្រាក់ជាង1000លានដុល្លារបាទជាង1000លានដុល្លារអញ្ចឹងសូមឲ្យបងប្អូនអ្នកនៅម្ដុំហ្នឹងអបអរសាទរបាទសូមអបអរសាទរបងប្អូននឹងបានបងប្អូននឹងបានតម្លៃថ្លៃផ្ទះថ្លៃដីហើយព្រោះអីធម្មតាគាត់មានគម្រោងអភិវឌ្ឍនៅកន្លែងហ្នឹងមិនអញ្ចឹងអភិវឌ្ឍកន្លែងណាកន្លែងហ្នឹងគឺរីកចម្រើនបាទអញ្ចឹងរីករាល់ថាវិបាលកំពុងតែដុតដៃដុតជើងដើម្បីអាណត្តិអាណត្តិថ្មីនេះណាមែនអាណត្តិមុននេះណាអាណត្តិថ្មីនេះកាន់តែត្រសក់ស្រាំអាណត្តិទី6បាទអាណត្តិទី6នេះបាទអញ្ចឹងมันអាចរងចាំកើតហេតុនោះទេគឺរៀបចំតែម្ដងมันតន់បានណាអញ្ចឹងហ៎បាទឥឡូវរៀបចំឥឡូវពន្លឺបានមកដល់បងប្អូនរស់នៅតំបន់នៅក្នុងខណ្ឌសេកាហើយទឹកប្រាក់ជាង1000លានដុល្លារនេះបាទប្រកាសជាសាធារណៈកាលពីម្សិលមិញហើយខ្ញុំក៏សូមថ្លែងអំណរគុណដល់បងប្អូនប្រុសប៉េងលីដែលអញ្ជើញខ្ញុំចូលរួមទស្សនាគាត់ឲ្យឃើញថាគម្រោងហ្នឹងឥឡូវជាក់ស្ដែងលោកបច្ចេកទេសអាចមើលគម្រោងហ្នឹងបានទេមានគម្រោងទេលោកបច្ចេកទេសអាហ្នឹងគេហៅថាមជ្ឈមណ្ឌលពាណិជ្ជកម្មអន្តរជាតិបាទមជ្ឈមណ្ឌលពាណិជ្ជកម្មអន្តរជាតិបាទគេហៅថា Triumph ត្រាមមើលអានទីមើលអានអង់គ្លេសនេះមើលយើងបើអានដូចជាពិបាកបន្តិចគេហៅថាត្រាមត្រាមបាទត្រាមនេះគម្រោងនេះបងប្អូនឃើញស្រាប់ហើយបាទបងប្អូននេះជាគម្រោងទឹកប្រាក់រហូតដល់ជាង1000លានដុល្លារឯណោះហើយទឹកដីហ្នឹងគឺជាង10ហិកតាបាទសូមអបអបសាទរដល់បងប្អូននៅឯម្ដុំនោះចិត្តដល់ផ្ទះខ្ញុំដែរអញ្ចឹងលោកបារាចិត្តទៅប៉ាន់ណាបាទចិត្តទៅប៉ាន់ទេអបអបសាទរដែរបាទជួយតំបន់ខ្ញុំនៅចិត្តនឹងដែរចិត្តវត្តទួលនឹងដែរនឹងបាទចិត្តវត្តទួលអញ្ចឹង10ហិកតាទៅក្រោយត្មងទៅអញ្ចឹងមកអញ្ចឹងអបអបសាទរខ្ញុំក៏ប្រហែលជាអាចលក់ផ្ទះខ្ញុំតម្លៃប្រហែលជាសពថ្ងៃគេឲ្យខ្ញុំ10ប្រហែលជាខ្ញុំអាច20ម៉ឺនជាងហើយទៅហេទៅទីផ្សារសេរីមិនអញ្ចឹងបាទអញ្ចឹងឥឡូវព័ត៌មានជំរាបជូនបងប្អូនតែប៉ុណ្ណេះ